ហាបេសកកម្មប្រគំតន្ត្រីទេសចរណាត់យកដែលអស់ចាជាងគេក៏ក្រឹកជាងគេហើយក៏ល្បីល្បាញផ្ទាល់ផ្ទះជាងគេទូទាំងព្រះរាជាណាចក្រកម្ពុជាគឺតន្ត្រីទេសចរអ៊ីឈីកាន2020ប្រជុំដោយកម្ពុជាតារាចម្រៀងល្បីល្បីបទចម្រៀងថ្មីស្ទាយផ្លែបំបែកបាច់រំដល់អស់ចាចែកជូនប្រជាពលរដ្ឋខ្មែរទស្សនាដោយផ្ទាល់ដល់ទីតាំងរាជធានីខេត្តរបស់លោកនាងជួបជាមួយខ្ញុំបាទខេមរៈសេរីមុនជួបជាមួយនឹងខ្ញុំសុកត្រីនាងខ្ញុំវីឌីណែខ្ញុំរ៉េសូសាណាជួបបាទបាច់ថៃជួបបាទសំសវណ្ណរាជួបគុំឲ្យខកខានអូហាបេសកកម្មមួយឆ្នាំមានតែម្ដងកំពូលព្រឹត្តិការលំដាប់អាចារ្យាមន្ត្រីទេសចរអ៊ីឈីកាន2020ទេសនាដោយផ្ទាល់ដោយសេរីសបាយឲ្យអស់ដៃនៅថ្ងៃអាទិត្យទី9ខែកុម្ភៈឆ្នាំ2020នេះក្នុងបរិវេណនៃផ្សារបូរីរះថ្មីទីរួមខេត្តតាកែវចាប់ពីម៉ោង6:00ល្ងាចតទៅអូហាទស្សនិកជនទូទាំងប្រទេសក៏អាចទស្សនាទស្សនីយភាពប្លែកពីគេមួយនេះតាមរយៈការផ្សាយផ្ទាល់ពិសេសលើកញ្ចក់ទូរទស្សន៍ហងមាស HD TV ចាប់ពីម៉ោង8:00យប់រហូតដល់ចប់កម្មវិធីរនត្រីទេសចរអ៊ីឈីតាន2020រំលឹកជូនផ្ដាច់មុខជាពិសេសដល់តែបៃតងអ៊ីឈីតាន់ហេតុជាបើកម្លាំងខារ៉ាបាវទឹកត្រជាកាមៀធ្វើឲ្យសុខភាពរឹងមាំត្រីខត្រាមកុដមានរសជាតិឆ្ងាញ់ជាងគេប្រេងកូឡានិងប្រេងខ្យល់សៀងភីវអ៊ីវសញ្ញារូបតាប៉េណាំដុសថ្មញការឈូក2មីស្ទីនកម្ពុជា My choice my personអារូណាទឹកធម្មជាតិរបស់កម្ពុជាដើម្បីប្រជាជនកម្ពុជាសម្រាប់កម្ពុជា